បាទព្យាយាមទាត់ជើងក្រោមលូកក្តាប់ដៃខាងស្ដាំមួយសិនបាទពេជ្រសម្បត្តិដើរចូលមកជើងខាងស្ដាំមកជើងទៀតអាយ៉ាបាទពីរជើងអើដើរដរិចបានពីរដៃទាត់ជើងក្រោមមួយទៀតរបស់សុកធីសម្បត្តិដើរចូលធាក់ទប់មួយសិនអើកន្លែងនេះមួយសិនដើរចូលសម្បត្តិលូកបានពីរដៃកែងរបស់សុកធីអូយកែងកន្លែងនេះអើសម្បត្តិដើរចូលវាយគ្រីកែងមួយទៀតរបស់សុកធីសម្បត្តិនៅតដើរចូលទាត់ជើងក្រោមសម្បត្តិលូកម្ដាយកន្លែងនេះសិនអាយ៉ាលូកម្ដាយបន្ថែមទៀតណែឲ្យតាគៀគៀ ទឹកទី1 បាទបងប្អូនសូមកម្លាំងចិត្តទាំងអស់គ្នាមួយបង បាទសូមសម្រាប់ចិត្តទាំងអស់គ្នាក្រហមពេជ្រសម្បត្តិខៀវសុកធីបាទជម្រាបជូនបងប្អូនឲ្យស្គាល់កាន់តែជាក់ម្ដងទៀតណាបាទតោះឆ្វេងពីពេជ្រសម្បត្តិ5ទឹកការប្រកួតទៅតាមខ្សែក្រវ៉ាត់ថ្មីកោះកេះ Extreme Super Diamond ហេឆ្វេងទល់វ៉ាជាងក្រៅពីពេជ្រសម្បត្តិតោះជាសុកធី ដើរចូលពីពេជ្រសម្បត្តិដេញចូលដល់រិចពីពេជ្រសម្បត្តិអាយយឆ្វេងស្រាប់ឆ្វេងស្រាប់ពីសុកធីមកវិញយ៉ាឆ្វេងពីសុកធីដើរចូលពីពេជ្រសម្បត្តិទាត់ជើងលូកស្នាមមកមួយពីពេជ្រសម្បត្តិពេជ្រសម្បត្តិលូកទាត់ជើងក្រោយពីសុកធីឆ្វេងស្នាមឆ្វេងស្នាមបោះជង្គង់ស្នាមមកមួយរយៈដើរចូលទាត់ជើងក្រោយពីសម្បត្តិសុកធីដើរចូលវិញទាត់ជើងក្រោយពីសុកធី ទាត់ជាក្រោមតបអ្វីពីសម្បត្តិលោកស្ដាមពីសុកធីទាត់ជាក្រោមពីសុកធីទាត់ជាក្រោមពីសុកធីដើរចូលលុកឆ្វេងស្ដាមឆ្វេងស្ដាមពីពេជ្រសម្បត្តិអឺតែញាក់ដើរចូលដដែលធាក់ស្ដាមទល់លុកឆ្វេងស្ដាមឆ្វេងស្ដាមលើតែញាក់ដើរចូលដេញចូលទាត់ជាក្រោមសមកមួយ សើយស្ដាមផុតពីសម្បត្តិមកគូនេះកម្ពស់កម្ពស់ប៉ិនគ្នាមែនទេកម្ពស់ប៉ិនគ្នាឲ្យកម្ពស់ពុកត្រឹមគ្នាទៀតរិចស្ដាមពីសុកធីទាត់ជើងក្រៅពីសុកធីរាក់ឆ្វេងទល់ពីសុកធីរាក់ស្ដាមជួយទាត់ជើងក្រៅ1 2 1 2សមកវិញពីសម្បត្តិតមួយទៅគ្នាពីសុកធីរិចឆ្វេងពីសម្បត្តិឆ្វេងស្ដាមឆ្វេងស្ដាមពីធំទឹកពីសម្បត្តិដល់ចូលអូយអើយរាក់ឆ្វេងទល់ពីសុកធី នៅតែញាក់ដើរចូលដដែលនៅតែញាក់ដើរចូលលោកឆ្វេងដែលចូលពីសម្បត្តិនរៃឆ្វេងទាត់ជើងក្រោមផតមកមួយនរៃឆ្វេងទាត់ជើងក្រោមពីសុកទីសងមកវិញពីសម្បត្តិអត់បញ្ហាទាត់ជើងក្រោមលោកឆ្វេងពីសម្បត្តិទាត់ជើងក្រោមពីសុកទីទាត់សងមកវិញពីសម្បត្តិហើយឆ្វេងស្ដាំពីសម្បត្តិទាត់ជើងក្រោមពីសុកទីលោកឆ្វេងស្ដាំឆ្វេងស្ដាំពីសម្បត្តិហើយស្ដាំពីសម្បត្តិឆ្វេងស្ដាំទាត់ជើងក្រោមពីសុកទីចូលឆ្វេងស្ដាំឆ្វេងស្ដាំពីសុកទីអើយអើយទៅទៀតហើយដេញចូលទៅទៀតហើយលោកឆ្វេងស្ដាំដេញចូលដេញចូលពីសម្បត្តិទាត់ជើងក្រោមពីសម្បត្តិសម្បត្តិ1 2 1 2 1 2 1 2 1 2អូយទឹកមួយ គូដណ្ដើមខ្សែក្រវ៉ាត់ Extreme Power Boom Cambodia គុនខ្មែរទឹកទី2 បាទចូលមកដល់ទឹកទី2នៃការប្រកួតខ្សែក្រវ៉ាត់ពេជ្រ Extreme Power Boom គុនខ្មែរទឹកទី2កីឡាករមកក្រហមពេជ្រសម្បត្តិបាទប៉ះជាមួយកីឡាករសុកធីមកគោទៀវបាទព្យាយាមដើរចូលសម្បត្តិដើរចូលវាយមិនបាច់ទឹកចាយពេជ្រសម្បត្តិលុកកាប់ដៃកន្លែងមួយសិនអើគ្រីគ្នាកែងរបស់ពេជ្រសម្បត្តិវិញលុកកាប់ដៃខាងឆ្វេងចាក់ទុំមួយសិនរបស់សុកធីដាប់ដៃទៅវិញទៅមកដូចគ្នាទាត់ជើងក្រោមមួយសិនហើយចូលកន្លែងនេះបណ្ដៃរបស់ពេជ្រសម្បត្តិអើសុកធីជង្គង់តែអត់ដល់សម្បត្តិលុកបានពីរដៃតែមិនដល់ដូចគ្នាទាត់មកជើងរបស់សុកធីចូលមកដៃពេញបីទឹកចាយដូចគ្នាបាទអាចចូលទាត់ជើងក្រោមមួយសិនសម្បត្តិដើរចូលសម្បត្តិលេងមកជង្គង់កែងរបស់សុកធីក្តាប់ដៃរបស់សុកធីបាទសម្បត្តិដើរចូលលុកក្តាប់ដៃពេញរបស់សុកធីអាចារ្យចូលកន្លែងនេះអាយូយកែងលឿនមែនទែនរបស់សុកធីសម្បត្តិតម្រៃស្វាយផ្កាមួយពេញសម្បត្តិដើរចូលទាត់ជើងក្រោមមួយសិនសុកធីមួយមួយសិនចាក់ទុកទាត់ជើងឆ្វេងមួយរបស់សុកធីអើសម្បត្តិដើរចូលសម្បត្តិអាមេមួយសម្បត្តិដើរចូលលោកគ្រូម៉ាក់សមឿនសម្លឹងទៅលើកីឡាករទាំងពីរអត់ប្រព្រឹត្តគ្នាទេតម្រៃស្វាយផ្កាលុកម្ដាយខាងស្ដាំលុកតងទៅវិញខាងឆ្វេងដូចគ្នាបាទដើរចូលកាត់ដៃរបស់ពេជ្រសម្បត្តិអើកាត់តាំងខំដើរចូលដើរចូលលុកម្ដាយខាងឆ្វេងបាត់ជើងក្រោមមួយរបស់សុកធីសុកធីតាប់ជើងជាប់កន្លែងនេះអូយលោកគ្រូប្រាប់ឲ្យថាកុំតោងណាអាយយមកជើងកន្លែងនេះម៉ាំងបាញ់ទឹកចាយទៀតបាទសុកធីបាត់មកជើងបាញ់មិនដើរចូលរបស់ពេជ្រសម្បត្តិពេជ្រសម្បត្តិដើរចូលវាយម្ដាយមួយសិនចាប់ជាប់ចាប់ជាប់ចាច់ជង្គង់របស់ពេជ្រសម្បត្តិអើសុកធីសុកធីសុកធីដើម្បីគាត់កាបានពីដៃទាត់មកជើងទៀតកន្លែងនេះអត់អីទេដើរចូលនៅតែដើរចូលគេថាសិស្សសិស្សប្អូនគឺបានបញ្ចប់ហើយសិស្សប្អូនធីមសរំជាមួយនឹងសង្ហាឥឡូវនេះគឺដល់សាច់ច្បង អាបងប្អូនមកជួយ like ជួយ share បន្ថែមទៀតបងប្អូនបាទដើម្បីកម្លាំងចិត្តទៅដល់កីឡាករបាទព្យាយាមចាក់ជង្គង់របស់សម្បត្តិសុកធីចូលអត់កែងរបស់សុកធីដាក់លរបស់សម្បត្តិវិញសុកធីសុកធីទាត់ជើងក្រោមមួយហ្នឹងមកដៃទៅដៃមកដូចគ្នាតម្រៃខ្វាត់ការរបស់ពេជ្រសម្បត្តិសុកធីដើរចូលដើរចូលដូចគ្នាដើរចូលដូចគ្នាសុកធីថយក្រោយទីសិនពេជ្រសម្បត្តិដើរចូលពេជ្រសម្បត្តិដើរចូលពេជ្រសម្បត្តិដើរចូលទាត់មកជើងរបស់សុកធីអាអោបជាប់កន្លែងនេះបោកក្តាប់ដៃគ្នាទៅវិញទៅមកចាប់បោកកន្លែងនេះកែងរបស់សុកធីមួយទៀតអូយបាទពេលវេលាមកសល់35វិនាទីអាសុកធីបោះជង្គង់មួយសុកធីចាក់ជង្គង់មួយសុកធីកាយមិនទាត់ជើងក្រោមមួយទៀតធាក់ទៅមួយសិនសម្បត្តិដើរចូលសម្បត្តិបោះមកជង្គង់វិញកែងរបស់សុកធីចូលក្តាប់ដៃកន្លែងនេះពេញពេញសុកធីដើរចូលបោះជង្គង់មួយទៀតរបស់សុកធីអាដើរចូលបន្តទៀតជលទៅជលមកជលទៅជលមកសម្បត្តិដើរចូលសុកធីថយក្រោយទីជង្គង់មួយរបស់សុកធីសុកធីចេញមួយទៀតសម្បត្តិដើរចូលសម្បត្តិដើរចូលពេជ្រសម្បត្តិដើរចូលពេជ្រសម្បត្តិទាត់មួយសុកធីកណ្ដាប់ដៃរបស់សម្បត្តិជួយមួយស្នាមមួយអាដើរចូលចប់ កម្ពុជាគុនខ្មែរទឹកទី3 អាឥឡូវនេះគេចូល ទស្សនាការប្រកួតដើរចូលហើយបាទសុកធីពេជ្រសម្បត្តិពេជ្រសម្បត្តិសុកធីសុកធីពេជ្រសម្បត្តិពេជ្រសុកធី1 2 1 2បាទគាត់ច្រោមមួយបដូរក្តាប់ដៃទៅហើយសម្បត្តិអត់ទុកទេសុកធីក៏រឹងណាស់ដែរបោះជង្គង់ទៅវិញទៅមកជង្គង់មួយទៀតជង្គង់មកមួយទៅទៀតហើយកែងបោះជង្គង់មកមួយដល់ឆ្វេងត្រៃស្ដាំមកមួយទៀតចាប់ចាប់ស្ដាំមួយទៀតពីសុកធីដើរចូលពីសម្បត្តិសម្បត្តិដើរចូលកាត់វិញដើរចូលលុកឆ្វេងពីសម្បត្តិហើយនេះដើរចូលដើរចូលពីសម្បត្តិដើរចូលពីសម្បត្តិដើរចូលពីសម្បត្តិលុកស្ដាំមួយពីរមួយពីរពីសម្បត្តិនេះកាប់តម្លៃស្ដាំទាត់យកក្រោមនេះចូលដល់ស្ដាំមកមួយទៀតផតនេះសុកធីមកកែសុកធីហើយនេះដើរចូលដើរចូលពីសម្បត្តិដើរចូលពីសម្បត្តិដើរចូលពីសម្បត្តិទាត់យកក្រោមពីសុកធីហើយស្ដាំមកមួយពីសម្បត្តិលុកស្ដាំមកមួយពីសុកធីរត់ក្រោមអាយយបោះជង្គង់ឆ្វេងជង្គង់ហោះកែពីសុកធីលុកស្ដាំពីសម្បត្តិសម្បត្តិថែមមួយទៀតហើយនេះដើរចូលដើរចូលពីសម្បត្តិបោះជង្គង់ឆ្វេងពីសុកធីតមកវិញពីសម្បត្តិហោមួយមួយទៀតមកហើយនេះដើរចូលអេពីសុកធីបោះជង្គង់ឆ្វេងពីសុកធីលោកឆ្វេងសុកធីសម្បត្តិនៅដើរចូលសម្បត្តិនៅដើរចូលលោកឆ្វេងក្តោបក្តាប់ដៃ1 2 1 2កាប់ចាមពីសម្បត្តិអាយយបោះជង្គង់ឆ្វេងហើយនេះដើរចូលដែរនេះដើរចូលឆ្វេងខាងឆ្វេងខាងបោះជង្គង់ឆ្វេងទៅទៅដល់1 2 1 2លោកដៃចូលដៃចូលដល់ស្ដាប់ផុតនេះតោះជើងក្រោមដៃចូលដល់ស្ដាប់ឆ្វេងស្ដាប់ឆ្វេងស្ដាប់ដៃចូលដេញវិញពីសម្បត្តិហើយចូលមកសុកធីបោះជង្គង់ស្ដាប់ពីសុកធីជង្គង់ស្ដាប់ពីសុកធីកែពីសម្បត្តិដេញចូលកែបោះស្ដាប់ពីសម្បត្តិបោះជង្គង់ស្ដាប់តមកវិញពីសុកធីបោះជង្គង់ពីសុកធីវ៉ៃចាំតែ3ទឹកទេដល់ស្ដាប់ពីសម្បត្តិកាច់ឆ្វេងស្ដាប់ឆ្វេងស្ដាប់ពីសុកធីមកវិញអូយតាន់ណាស់តាន់តាប៉ះតាន់ហើយតាន់ប៉ះតាន់ហើយតាន់ប៉ះតាន់ហើយណែទាត់ជើងក្រោមមកមួយទៀតពីសុកធីប្រើក្បាច់ហើយប្រើបច្ចេកទេសហើយរចនាពីសុកធីចាប់ទឹកទី3 ទឹកទី4 បាទឥឡូវនេះគេថាចូលមកដល់ទឹកទី4ហើយចឹងសម្បត្តិបើឈ្នះបងស្រីហានីក៏ជូនថវិកាលើកទឹកចិត្ត100ដុល្លារបើឈ្នះណែដើរចូលចូលមកដល់បាទទឹកទី4ការប្រកួតនៅក្នុងកវ៉ាត់ពេជ្រ Extreme Power Boom បាទរវាងក្របីព្រៃពេជ្រសម្បត្តិបង្គោលក្រហមនិងកីឡាករមនុស្សសុកធីបង្គោលខៀវបាទដើរចូលដើរចូលសម្បត្តិដើរចូលសម្បត្តិដើរចូលសុកធីអូយទៅឆក់បានម្ដាយខាងស្ដាំរបស់សុកធីអធិរាជមនុស្សឈើលុកម្ដាយបន្ថែមទៀតខាងស្ដាំរបស់សុកធីសម្បត្តិដើរចូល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 សុកធីថយអលុកកែងកន្លែងនេះអូយម៉ាំងបីទឹកចាយកែងរបស់សុកធីចាប់ជើងជាប់ចាប់ជើងជាប់អលោកគ្រូម៉ាក់សមឿនក៏ប្រាប់ឲ្យហាមទាញតែសង្វៀនណាហាមទាញចូលក្តាប់ដៃទៅវិញមកពេញពេញកែងរបស់សុកធីអូយបាទកែងមិនធម្មតាទេ5ទឹកបាទបងប្អូនណាឥឡូវយើងទឹកនេះទឹកទី4បាទបងប្អូនដែលទស្សនានៅលើកញ្ចក់ទូរស័ព្ទដៃកុំភ្លេចជួយ like ជួយ share ផងបោកកន្លែងនេះបាទដួលសូមកម្លាំងចិត្តឲ្យកម្លាំងកម្លាំងដល់កម្លាំងដល់ទៅ2 1មកបងប្អូនបាទឥឡូវអត់អីបាទដាក់គ្នាមួយសិនបន្តការប្រកួតទៀតពេជ្រសម្បត្តិដើរចូលក្របីព្រៃពេជ្រសម្បត្តិប៉ះមនុស្សទៅសុកធីលុកក្តាប់ដៃរបស់សម្បត្តិបានមួយបាទដើរចូលបន្តទៀតចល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 ទៅចលមកសម្បត្តិហក់ពុះកាយមួយសុកធីចាប់ទុកជាប់ចាប់ទុកជាប់ បាទមិនធម្មតាទេណែលោកគ្រូម៉ាក់ទៅមើលក៏ប្រាប់ហើយណាសម្បត្តិហាមពុះពីលើណាហាមពុះកាញ់ពីលើនេះគឺជាលក្ខន្តិកៈដែលច្បាប់សម្ព័ន្ធប្រដាប់គុណខ្មែរហាមគាត់បាទជាយ៉ាងដើរចូលជាយ៉ាងដើរចូលចលោចលោចលោលូកម្ដាយវាយទៅលើធំទឹកកែងរបស់សម្បត្តិទាត់មកជើងរបស់សុកធីសម្បត្តិដើរចូលសម្បត្តិដើរចូលលូកត្រាំមួយវិញមួយទាត់មកជើងរបស់សុកធីសម្បត្តិទុំជាប់អាយ៉ាទៀងហើយសម្បត្តិទៀងមនុស្សឈើមនុស្សឈើទុំជាប់កន្លែងនេះចាប់អោបជាប់ចាប់អោបជាប់ជង្គង់ជង្គង់ទៅជង្គង់មកជង្គង់របស់សុកធីមួយទៀតគូនេះស្អីក៏ឆ្ងាញ់ដែរកែងក៏ឆ្ងាញ់ជង្គង់ក៏ឆ្ងាញ់ដែរដើរចូលបន្តទៀតបាទលូកក្តាប់ដៃកន្លែងនេះបាទលូកក្តាប់ដៃកន្លែងនេះអាយយបាទអរគុណលោកគ្រូលោកគ្រូក្លឹបទាំងពីរបានផ្ដល់ជូនកីឡាករបានថ្ងៃសមត្ថភាពបោកកន្លែងនេះបាទដួលបាទដួលលើគ្នាលោកគ្រូអញ្ញាកណ្ដាលលោកគ្រូម៉ាក់សមឿនបាទអរកីឡាករទាំងពីរក្រោកឡើងអូលោកគ្រូម៉ាក់សមឿនបាទប្រាប់ហើយបាទជំនួយដល់សុកធីវិញបាទជំនួយដល់សុកធីហាមបែងជើងណាបាទអូខេអត់អីទេម្នាក់ម្ដងម្នាក់ម្ដងទេមុននេះសម្បត្តិគាត់ធ្វើខុសលក្ខន្តិកៈឥឡូវសុកធីចឹងក្រាស្មើគាត់ជើងក្រោមរបស់សុកធីលុកក្តាប់ដៃកន្លែងនេះចូលរបស់ពេជ្រសម្បត្តិចូលក្តាប់ដៃកន្លែងនេះចូលទៅដល់គ្រានេះជាប់សុកធីជាយំអាប់ជង្គង់អាប់ជាប់ជង្គង់ទៅវិញទៅមកជង្គង់ហើយជង្គង់ទៅវិញទៅមកចប់ទឹក ភូមិកម្ពុជាគុនខ្មែរទឹកទី5ជាទឹកប្រាច់ប្រ បាទឥឡូវទឹកទី5គឺជាទឹកកាត់ទឹកដីចុងក្រោយការប្រកួតបាគូពិសេសនៅតាមខ្សែក្រវ៉ាត់ពេជ្រ Extreme Power Boom បាទរវាងកីឡាករក្របីព្រៃពេជ្រសម្បត្តិប្រកួតក្រហមប៉ះប្រកបជាកីឡាករសុកធីអភិរិទ្ធមនុស្សជើសុកធីអាខ្សែក្រវ៉ាត់នេះខ្សែក្រវ៉ាត់ថ្មីសិនឡើងតែម្ដងបាទ Super Diamond បាទដើរចូលបន្តទៀតបាទសុកធីហក់ធាក់មកជើងកន្លែងនេះលូកក្តាប់ដៃរបស់សុកធីចូលពេញកន្លែងនេះសម្បត្តិសម្បត្តិអាមេសម្បត្តិអាមេលូកបានពីរដៃសម្បត្តិអាមេចូលចាប់អោបជាប់កន្លែងនេះគ្រាកជាប់លោកគ្រូម៉ាក់សមឿនទប់កីឡាករទាំងពីរអត់ឲ្យតាណាទេញែកសិនដើម្បីបន្តការប្រកួតទៀតបងប្អូនយើងគ្រប់ត្រូលច្រើនណាស់បាទបាទករាជស្ទើរតែទូទាំងប្រទេសហើយហើយតំបន់មួយចំនួនអាយយកាយកន្លែងនេះទៅហើយអាយ៉ាអាយ៉ាលងលងមកលុកក្តាប់ដៃរបស់ទីដើរចូលក្តាប់ដៃដើរចូលចាប់អោបជាប់កន្លែងនេះចាប់អោបជាប់បាទពីរដៃពេញពេញអើពេញសម្បត្តិចូលសុកធីសុកធីសុកធីថយតិចគាត់ជើងក្រោមមួយសិនគាត់មកជើងរបស់សុកធីសុកធីពេញសម្បត្តិចូលໄວទៅលើទឹករបស់ពេញសម្បត្តិកែងមួយកន្លែងនេះអត់ដល់ទេហូមួយអាយ៉ាអើឥឡូវលោកគ្រូញ៉ាំរ៉ាជំនឿសម្បត្តិកាន់តែដើមបុកចូលហើយសម្បត្តិដើមបុកចូលក្តាប់ដៃរបស់សម្បត្តិគាត់ជើងក្រោមមួយសិនលោកក្តាប់ដៃទៅវិញមកដូចគ្នាញាក់ទៅញ៉ាំមកបាទប្រេងថ្លៃរបស់ពេញសម្បត្តិខៅរបស់សុកធីវិញដើរចូលដើរចូលចេញចូលកន្លែងនេះគាត់ជើងក្រោមមួយសិនដើរចូលអាយ៉ាចាប់ជាប់កន្លែងនេះព្យាយាមចាក់ជង្គង់របស់សុកធីលោកគ្រូម៉ាក់សមឿនញែកសិនហើយបាទបងប្អូនសូមកម្លាំងចិត្តមួយទៀតមកបងប្អូនបាទកម្លាំងចិត្តដល់កីឡាករបាទដើរចូលអើសម្បត្តិទៅកែងកន្លែងនេះសុកធីចាប់ដួលកន្លែងនេះដួលទាំងលោកគ្រូអាញាកណ្ដាលឲ្យកីឡាករទាំងពីរបាក់ក្រោកឡើងបាទនៅតែដើរចូលដដែលសុកធីថយក្រោយបន្តិចសុកធីចលទៅចលមកដើរចូលក្តាប់ដៃឆ្វេងមួយស្ដាំមួយទាប់មកជើងរបស់សម្បត្តិសម្បត្តិដើរចូលដើរចូលក្តាប់ដៃរបស់សម្បត្តិសុកធីញាក់ទៅញាក់មកគាត់ជើងក្រោមគាត់ជើងក្រោមគាត់ជើងក្រោមសុកធីចលសុកធីថយគាត់ជើងក្រោមសម្បត្តិលុកក្តាប់ដៃក្តាប់ក្តាប់ដៃរបស់សម្បត្តិក្តាប់ដៃរបស់សម្បត្តិក្តាប់ដៃរបស់សម្បត្តិលុកទៅលុកមកថយរបស់សម្បត្តិមួយស្ដាំមួយឆ្វេងមួយដើរចូលដើរចូលគាត់មកជើងកន្លែងនេះដើរចូលចូលមកដៃពេញកន្លែងនេះអត់អីលុកដៃបន្ថែមទៀតអត់អីទេអត់អីទេកែជង្គង់របស់សុកធីអូយមិនទៅសើមិនបានទេគូនេះមាន50ឆ្នាំនេះណាបងប្អូន100ឆ្នាំទៅមានគូពិសេសពិសេសនេះជួបគ្នាម្ដងគូនេះគេថាកក្រិតលុកដៃស្ដាំមួយឆ្វេងមួយជង្គង់របស់សម្បត្តិជង្គង់របស់សុកធីជង្គង់សំទៅសំមកលោកគ្រូអាញាក្រៅញ៉ាំកីឡាករទាំងពីរបាទដើរចូលសម្បត្តិដើរចូលដើរចូលសុកធីលុកបានម្ដាយសុកធីតាក់ទុំមួយលុកកន្លែងនេះទៅវិញទៅមកលុកកន្លែងនេះខៅទៅខៅមកខៅទៅខៅមកចប់ទឹកទី5បាទលទ្ធផលយ៉ាងណីយ៉ាងណាទីទៀតបងប្អូននឹងដឹងហើយក្នុងទឹកទី5ដែលជាទឹក final round បាទនេះសម្បត្តិសម្បត្តិក៏ព្យាយាមចូលវាយសុកធីទាត់មកជើងខាងស្ដាំសម្បត្តិដើរចូលវាយបន្តទៀតបាទតសើមែនទែនកម្លាំងកីឡាករទាំងពីរបាទ5ទឹកប៉ុណ្ណឹងគេថាស៊ុះនៅពេញបុកតែម្ដងទាំងសុកធីទាំងពេជ្រសម្បត្តិបាទនេះដើរចូលក្តាប់ដៃរបស់ពេជ្រសម្បត្តិបាទពេជ្រសម្បត្តិដើរចូលខោម្ដាយវាយលើវាយក្រោមកន្លែងនេះសុកធីព្យាយាមទប់ឲ្យជារៀបឡាទេថយម្ដាយចូលពេញរបស់ពេជ្រសម្បត្តិម្ដាយពីរដៃលុកញុលទៅលើទីមុខរបស់សុកធីបាទសម្បត្តិជីសម្បត្តិវាយយកវាយយកកន្លែងនេះវាយនេះវាយមិនចំគោលដៅល្អទេតែចំគោលដៅវិញมันអាចត្រួតត្រងបានដល់ទឹកទី5ដំរីថ្វាយផ្ការបស់ពេជ្រសម្បត្តិមួយទៀតវ៉ាវគូនេះក្រៅស្វិតស្វាយតាំងពីទឹក1រហូតមកដល់ទឹក5បាទអបអរសាទរជ័យជំនះបានទៅលើអធិរាជមនុស្សឈើម្ចាស់ខ្សែក្រវ៉ាត់ Super Diamond សុកធី ខ្ញុំបាទវិទ្យាសូមការ